បាទ ជំរាបសួរពុកម៉ែបងប្អូន។ បាទ ថ្ងៃនេះ បាទ រវាងការប្រកួត បាទ រវាងកីឡាករមកពីខាងស្វាយរៀង បាទ 3 ស្មើ បាទ 3 ស្មើ បាទ ប៉ះជាមួយនឹង បាទ ខាងស្រុកមេហៃ បាទ មាននេម៉ាកូពីប៉ាសេ មានលោកគ្រូកុចមកខាងភូមិដង បាទ និងមានណយកូនកាត់ការ៉េ បាទ ហើយបន្ទុក បាទ 5 ទល់នឹង 2 បាទ ខាងណយកូនកាត់ការ៉េបន្ទុក 5 ខាងខេត្តស្វាយរៀង បាទ បន្ទុក 1 បាទ ដល់តែខ្ញុំមកមិនទាន់ បាទ ខ្ញុំមកមិនទាន់ បាទ ចឹងខុសគ្នាប្រហែលជា 4 10 នាទី បាទ ពេលនេះសេវាបានមកខាងស្វាយរៀង វាយចេញពីស្វាយរៀងចូលកញ្ញាំណយ បាទ មកពោះមិនឡើងទេ បាទ បាល់នេះ បាទ បាល់បន្ទុកពេលទៅហើយ បាទ ស្វាយរៀង បាទ នេះស្វីចាប់ដើម្បីចេញពេលស្វាយរៀង វាយហើយចេញទៅខាងក្រៅបាត់ទៅហើយ បាទ នេះស្វាបានទៅខាងណយ វាចាប់ផ្ដើមវាយចេញពីណយកូនកាត់ការ៉េ បាទ វិកំណាយមកហើយ បាទ ចូលថ្នាក់របស់ស្មាស្រៀង បាទ សេឡើងស្ដាំ ស្ដាំ ស្ដាំ វាយមួយមួយ បាទ របស់ស្ដាំនេះលឿនល្អណាស់ បាទ នេះបានស្វាមកខាងស្មាត់ស្វាយរៀង បាទ ជាស្រ័យពីប្រាក់ពុកម៉ែបងប្អូន បាទ ដោយសារខ្ញុំអត់បានស្គាល់ឈ្មោះរបស់គាត់ បាទ គីឡូនេះគីឡូ 3 ស្មើ បាទ 3 តួនឹង 3 បាទ វាយចេញទៅហើយ ចេញទៀតទៅហើយ គួរឲ្យស្ដាយណាស់ បាទ ខាងស្វាយរៀង បាទ នេះស្វាបានទៅខាងណយកូនកាត់ក្រេទុ 5 តួលឹងពេ បាទ 5 and 2 វាចាប់ដើមវាយចេញណយណយ វាយហើយយកបានទេ ស្វារបស់ណយ បាទ វិលល្អណាស់ បាទ បាទ បន្ទុក 6 ទៅហើយ បាទ ឃើញថាពុកម៉ែបងប្អូនចូលទស្សនាច្រើនណាស់ បាទ ថ្ងៃនេះ បាទ បាទ នេះស្វាចាប់ដើមវាយចេញពីណយទៀតហើយ បាទ ណយកូនកាត់ក្រេ ថ្ងៃមុនប៉ាជាមួយនឹងក្តីលំដាប់អន្តរជាតិ តែឡើងឲ្យតំវាយត្រាវេមួយ អូសេទៅហើយ ណយណយជោគអត់បានល្អទេ បាទ បងប្អូនណា ឡាយមកទេ បាទ កុំភ្លេច បាទ ពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូនេះ បាទ កុំភ្លេចជួយចុច like ចុច subscribe ចុច share ម្នាក់មួយ បាទ ដើម្បីទទួលបានវីដេអូថ្មីៗរួចហើយ។ វាចាប់ដល់វាយចេញផងរៀងចូលកញ្ញាមុខកុចណែមក បាទ ឲ្យគ្រូកុច គ្រូកុចវាយត្រាវេទៅលើបាងមួយស៊ីទៅហើយ បាទ ញ៉ាំរបស់សមាធិរៀងយកមិនបានល្អទេ បាទ មួយបានទេ បាទ ពេលនេះស្វាបានទៅខាងណយកូនការ៉េ 6 តួលងពីតែ 6 and 2 បាទ ចេញទៅហើយ បាទ អធិស្ឋានពីប្រពន្ធបងប្អូន បាទ តែខ្ញុំមិនបានស្គាល់ឈ្មោះរបស់គាត់ បាទ តែដឹងថាមកពីខាងខេត្តស្វាយរៀង បាទ ទីរួមខេត្ត បាទ វាយចេញទៅហើយ ហើយចេញនៅខាងក្រៅទៀតទៅហើយ បាទ ខាងស្វាយរៀងដូចជាចាយស្វីបន្តិចហើយ បាទ បងប្អូន បាទ អបនេះស្វាបាននៅខាងណយកូនកាត់ក្រេពីវាយចេញណយ អូមួយស្វីរបស់ណយនេះធ្ងន់ធ្ងន់ណាស់ បាទ អាចចាប់មិនបានអូទេ បាទ ពីវិញ 7 ត្រង់ បាទ បាល់បន្ទុកទៅហើយ បាទ 7 ទល់នឹង 2 7 and 2 ដល់ស្វាយរៀងធីម2 ដល់ណយធីមរំហែក 7 បាទ កូតគូនេះ បាទ កូតសម្រាប់វិសាទឹកបន្តិច បាទ កុំភ្លេចពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូនេះ បាទ កុំភ្លេចជួយចុចជាវ ចុច Subscribe ចុច Like និងចុច Share ម្នាក់មួយ បាទ ដើម្បីទទួលបានវីដេអូថ្មី និងជាការផ្ដល់កម្លាំងចិត្តក្នុងការ live របស់ខ្ញុំបាទផង បាទ នេះគូថ្មីចូលទៅលៀនវិញហើយ មកណយគឺចេញណយទៀតហើយ ចូលថ្នាក់បាល់ផុតនេម៉ាប៉ាសេឡើងឲ្យគ្រូកុច កុចវាយមួយជាប់បាងណែតែម្ដង បាទ ជាប់បាល់ខាងស្មាត់ស្វារៀងតែម្ដង បាទ ទៅមិនរួចទេ បាទ នេះស្វាបាននៅខាងស្មាត់ស្វារៀង បាទ អធិស្ឋាន បាទ ដោយសារខ្ញុំមិនបានគួរឈ្មោះរបស់គាត់ បាទ នេះកំពុងតែរៀបក្បួនទៅហើយ វាយទៅហើយ ចូលកញ្ញាគ្រូកុចនេះមកប៉ាឡាគ្រូកុច កុចវាយទាញខ្សែត្រង់តែមិនចូលទេដៃកូនប៉ះដែរបាទបាទបន្ទុកទៅហើយបាទ3ទល់នឹង7 the 3-7 the ស្វាយរៀង team 3មិនឲ្យ team 7ប៉ះឲ្យណយណយចាក់គឺមួយស៊ីទៅហើយបាទបាងមិនជួបទេបាទចាក់ក្លិចឡើងលើតែម្ដងបាទបើវិយគេថាចែបាទបាទអ្នកធ្លាប់លេងវិយដឹងបាទគេថាចែឡើងវិញបាទបាទមនីស្វាបានទៅខាងណយវាយចេញពីណយចូលកញ្ញាំប៉ះឡើងឲ្យស្ដាំដាំបោះកដៃមួយស៊ីទៅហើយកូចតាមមិនទាន់ទេបាទបាទមនីស្វាបានមកខាងស្វាត់ស្វារៀង7 3ទល់នឹង7នេម៉ាប៉ះឡើងឲ្យណយណយវាយត្រាវេយកដៃមិនចូលឬក៏មិនប៉ះដៃដែរបាទបាទបន្ទុកទៅហើយបាទ4ទល់នឹង7មកប៉ះឡើងឲ្យនោះមួយទៀតណយវាយបាល់លេទាញបាទបាល់វ៉ាឡេបាទបាល់វ៉ាឡេខាងស្វាយរៀងបាទបាទនេះស្វាបានទៅខាងណយកូនកាត់គេទេបាទ7ទល់នឹង4 7-4វិខ្វាយចេញណយមកហើយហូចទៅហើយបាទបាទនេះស្វាបានទៅខាងស្វាយរៀងវិញ4ទល់នឹង7វិខ្វាយចេញទៅហើយបាល់ចេញទៀតទៅហើយបាទបាទខាងស្វាយរៀងដូចជាចាយស្វីសខ្លាំងណាស់បងប្អូនណាចាយស្វីសខ្លាំងបាទប្រទេសស្វាបានទៅខាងណយនឹងគុជណយណយខូចដូចគ្នាបាទបាទស្វាដូរទៅដូរមកបាទស្វីសខូចទៅខូចមកប្រទេសស្វីសបានទៅខាងស្មាត់ស្វារៀងវាយទៅហើយចូលកញ្ញាំណយហើយមកប៉ណយបោះឡើងប៉ះសេឡើងអើយវាយមួយអូហូមួយបាល់លេគុបំបែកបាងរបស់គ្រូគុជល្អតែម្ដងបាទអូហូវាយឡើងបើកបាំងតែម្ដងបាទបាទបន្ទុកទៅហើយបាទ5ទល់នឹង7 The 5-7 score បាទស្វីសវាយចេញពីស្វាត់រៀងហើយចូលកញ្ញាំណយឯមកប៉ះសេឡើងណយណយវាយត្រាវេកាច់ចកេះមួយស៊ីទៅហើយបាទបាទពីសបាដូបានទៅខាងណយកូនកាត់កូរ៉េបាទបាទ7ទល់នឹង5វាយចូលហើយចូលញ៉ាំប៉ះសេឡើងឆ្វេងវែងវាយម៉ាត់មួយអូមួយបារបស់ឆ្វេងនេះម៉ាត់លឿនតែម្ដងបាទកូចកញ្ញាំមិនបានល្អទេបាទបាទសេទៅហើយបាទបាទពងដូរទៀតទៅហើយបាទវាយចេញទៅហើយចូលថ្នាក់របស់ណយនេះមកប៉ះឡើងណយណយវាយឯអូនិតទៅសក់មួយបាទបលេខាងស្វាយរៀងទេបាទបត់កដៃល្អណាស់បាទបាទនេះស្វាបានណយណយចូលថ្នាក់របស់ស្វាយរៀងប៉ះសេឡើងឲ្យស្ដាំដាំវាយមួយយកដៃរបស់លោកគ្រូគុជចេញទៅហើយបាទបាល់បានមកខាងស្វាយរៀងទៀតទៅហើយបាទបាទនេះស្វាដូរទៀតទៅហើយបងប្អូនណាវាយចេញពីស្វាយរៀងចូលញ៉ាំលោកគ្រូគុជមកកូពីប៉ះឡើងណយណយវាយមួយអូទាញដាច់ចង្កេះតែម្ដងខ្សែត្រង់មក90ដឺក្រេទេម្ដងបាទបាទស្វាដូរទៅដូរមករៀបបាននៅខាងណយកូនកាត់ក្រេទៀតហើយបងប្អូនណាពីវាយចេញពីណយណយវាយទាក់គូលេខូចទៅហើយបាទជាស្រ័យពីទូរពុកម៉ែបងប្អូនបាទតើខ្ញុំអត់បានមកមិនទាន់ណាបាទប្រហែលជាខុសប្រហែលជា10នាទីបាទហើយកូនបានស្គាល់ឈ្មោះរបស់គាត់មកពីខាងស្វាយរៀងដែរបាទបាទមេស៊ីវាយទៅគាត់ខូចបាត់ទៅហើយបាទខាងស្វាយរៀងបាទបាទសិវ៉ាដូរទៅមក7 និង 5បាទវាយចេញពីណយវិញណយសេស្វេមួយព្រីទៅហើយបាទ បាទសេស្វីមួយទៅហើយបាទបាទមនីពង8បាទកីឡាករទី2បាទចាប់ផ្ដើមដូរលេងគ្នាបាទដូរខាងគ្នាទៅហើយបាទបាទឃើញថាពីបងប្អូនបានចូលទស្សនានេះបាទចូលទស្សនានៅតារាងនេះគឺច្រើនណាស់បាទ អត់ឲ្យ បាទនេះ idol បាទ idol បាទ ហើយដល់ថ្មី បាទអង្គញញើបាទអង្គញញើបាទនេះបាទ បាយទៅហើយចុងព្រៃចុងព្រៃមកមកទូ នោះ4 នេះ3 5 បាទនេះគូទាំងពីរចាប់ផ្ដើមចូលទីលានទៅហើយបាទបាទនេះស្វីសចាប់ផ្ដើមវែចេញពីស្មាតខេត្តស្វាយរៀងបាទបាទបន្ទុក8ទល់នឹង5វែចេញស្វាយរៀងមកហើយខូចទៅហើយតាក់ប្លេទៅហើយបាទស្វាយរៀងដូចជាចាយស្វីសបន្តិចបាទបាទសបាបានមកខាងណយកូនកាត់គូរ៉េបាទបាទស្វីសវែចេញ100 លឿវ៉ាទេ បាទបាល់ចេញតែគួរស្ដាយបាទកិច្ចមិនទាន់ទេបាទទើសខ្លួនតែបន្តិចទេបាទបាទទើសខ្លួនមកគេយកដែរបាទបាទបន្ទុក9ទល់លើ5អាយ៉ាបាទអូថ្ងៃនេះណយពិតជាមិនធម្មតាទេបាទស្វីសរបស់គាត់សិតតកោងចូលតែម្ដងបាទបាទស្វីសរបស់ណយនេះបាទស្មើនឹងស្វីសរបស់រ៉ាត់របស់រាជទៅហើយបាទ វារបស់ណយល្អកោកោងមួយទៀតអូហូអូញ៉ាំប៉ាសេឲ្យត្រាំដាំវាយមួយបំបែកបានរបស់គ្រូកូចបាទចើកយកមិនបានទេនេះមកបាទបាទពេលនេះបាទអូហូ ចុះណាបានអយណា ពីនេះស្វាបានទៅខាងស្មាតស្វារៀងបាទបន្ទុកបាទដដយធីមថេនស្វារៀងធីមហ្វាយបាទអរនេះស្វាចាប់5វាយចេញពីស្មាតស្វារៀង5តួលឹង10បាទវាយមកហើយចូលថ្នាក់បលលោកគ្រូកូចបាល់ហៀអូហូទៀះមួយនេះមកចូលក្នុងចន្លោះដៃតែម្ដងបាទមកបាល់បន្ទុកទៅហើយបាទ6តួលឹង10បាទអមនេះស្វាចាប់5វាយចេញពីស្មាតស្វារៀង បាទខូចជាតិទៅហើយបាទគួរឲ្យសុកត្រាយដែរបាទបាទនេះស្វាដោបានមកខាងណយកូនកាត់គូរ៉េបាទអពីកំណាយរបស់ណយពីកំណាយរបស់ណយទៅទៀតហើយចូលថ្នាក់ល្អណាស់ប៉ះសេឡើងអូយស្ដាំដាំវាយមួយអូទៅលើបាងរបស់លោកគ្រូកុចតែម្ដងបាទបាទមួយបាល់លេធ្ងន់តែម្ដងបាទ បាទសេវាដូរទៀតទៅហើយបាទ6តួនឹង10ស្វារៀង6ដល់រងមេហែកណយកកាការ៉េបន្ទុក10បាទបាទកំពុងតែរៀបក្បួនបាទលោអាហារជាង32ចេញហើយបាទបាល់គួរដល់ក្តាយគណ្ដាបាទតាក់ប្លេទៀតទៅហើយបាទបាទថ្ងៃនេះបាទដាវញីឈ្មោះរបស់ក្តីបាទគឺឈីតបាទក៏មានវត្តមាននៅទីតារាងនេះដែរបាទ បាទការប្រកួតនេះវាយនៅតារាងលោកគ្រូមើងស្ថិតនៅក្នុងឃុំព្រៃក្រឡាញ់ដឹងឃុំស្អីទេបាទតែនៅក្នុងស្រុកវិហារខេត្តស្វាយរៀងបាទ ព្រៃក្រឡាញ់ បាទឃុំព្រៃក្រឡាញ់ឃុំស្អីទេបាទស្រុកវិហារខេត្តស្វាយរៀងបាទបាទបរិស្វាបានទៅខាងស្វាយរៀងទៅហើយអូថ្នាក់របស់លោកគ្រូកុចល្អណាស់នេះមកនេះមកហែកឲ្យលោកគ្រូកុចគ្រូកុចបោះពីដៃលើមួយអូក្រាបលូនតែម្ដងបាទអូហូ ក៏មកលើកទៀត បាច់របស់លោកគ្រូកូចនេះបាទធ្វើឲ្យគេលូនតែម្ដងបាទបាទព្រីស្វាបាននៅខាងណយសាត្រាគុំកាត់ក្រេបាទបើចេញមីណយចូលកញ្ញាមយកចង់បាននេះកែឡើងអូហូបាល់ហៀឡើងកុចបោះណយផ្ដាច់មួយអូជាប់បាងពេញតែម្ដង លើកទៅវិញ អូ បាទជាប់បាំងពេញតែម្ដងបាទបាល់ទេបាទបាទសបាដូរទៀតទៅហើយបានទៅខាងស្វាយរៀងបាទ16 and 10 វាវាយចេញហើយចូលថ្នាក់លោកគ្រូកូចណយកែបាល់ឡើងមិនបានល្អទេបាទបាល់នេះបាទប៉ះជញ្ជាំងទៅហើយបាទបាទបន្ទុកទៅហើយបាទ7-10 7 and 10ស្វាយរៀង team 7 ដល់ណយកូនកាក់ក្រេ team 10 បាទនេះស្វីវាយមកទៅហើយចូលក្រញ៉ាំដល់រួចនេះមកហែកឲ្យណយណយវាយមួយអូលើបាំងតែម្ដងបាទបាទវាយចេញមកណយទៅហេតុហើយប៉ះសែស្ដាំដាំវាយមួយអូទាញដាច់ចង្កេះបរាស់តែម្ដងបាទអូមិនធម្មតាទេបាទបាទសបាដូរទៀតទៅហើយបាទគូនេះបាទប្រគិប្រកាត់ប្រកាយគ្នាខុសតែ3បន្ទុកទេបាទបាទស្វាយរៀង7បាទបាទកំពុងទៅរៀង4ហើយវាយមកហើយចូលថ្នាក់លោកកុចមកហែកឡើងឲ្យណយណយវាយមួយចៅចូលបាទប៉ះសេឡើងឲ្យស្រាមទៀតវាយមកទៀតបំបែកបាងរបស់លោកគ្រូតែម្ដងបាទបាទពួង8ទៅហើយបាទ8-10បាទស្វាយរៀងធីម8ទៅដោយធីម10បាទវាយមកទៀតហើយចូលកញ្ញាំរួចប៉ះឡើងលោកខូចចេញមួយអូលើបាំងតែម្ដងបាទបាទពេលនេះស្វាបានមកខាងណយទៅហើយបាទបាទបន្ទុកខុសតា2បន្ទុកទេនឹងតាមទួនទៅហើយណយបាទបាទពេលស្វីចាប់7វាយចេញពីស្មាត់ណយកូនកាត់គោដែរបាទវាយទៅហើយអូហូចូលកញ្ញាំប៉ះហែកឲ្យជួយ5ដាំវាយអូហូបាទបដូរចង្កេះល្អណាស់បាទស្ដាំនេះបាទទាញដាច់មាត់តែម្ដងបាទបាទដូរទៀតទៅហើយបាទបាទនេះស្វាបានទៅខាងស្មាត់ស្វាយរៀង8-10វាយទៅហើយចូលថ្នាក់រូកូចបាទបាល់បាទប៉ះប្លេបន្តិចទេបាទប្រហែលជា2សង់ទីម៉ែត្រតែប៉ុណ្ណឹងបាទបាទពេលនេះបាល់បានមកខាងណយពីវាយចេញពីណយណយវាយចោះក្តារមួយទីទៅហើយបាល់បន្ទុកបាទអូបន្ទុក11-8ហើយបាទ11 NH បាទបាទពេលស្វីចាប់ដល់វាយចេញពីណយទៀតទៅហើយស្វីមួយទៀតមិញបាទវាយទៅហើយអូណយអូក្តៅតិចតែម្ដងប៉ះឡើងអូយស្ដាំដាំវាយមួយអូបែកបាំងតែម្ដងបាទដាំនេះបាទតូចអត់ទេបាទតែមិនធម្មតាទេបាទមួយបាល់របស់គាត់បាទគឺញែកប្រាស់តែម្ដងបាទអូមិនទន់បាំងកូនជាប់ទេបាទកម្លាំងដៃរបស់គាត់ខ្លាំងដូចមីតោនអញ្ចឹងបាទអូបាទបាទនេះស្វាបានទៅខាងស្មាត់ស្វាយទៅហើយបាទបងប្អូនបាទ8-11ពីវាយមកហើយបាទឈូតកគោស្ដាយបាទមិនឆ្លងទេបាទមិនឆ្លងទេបងប្អូនបាទបាទពេលនេះស្វាបានមកខាងណយកូនកាត់ក្រេទៀតទៅហើយបាទណយជាប់មួយដល់ទេព្រីទៀតទៅហើយបន្ទុក12ទៅហើយបាទអូហូវារបស់ណយកាន់តែល្អទៅហើយបាទបាទមិនដឹងគាត់ទៅហាត់ដល់ក្លឹបណាទេបាទបងប្អូនបាទបាទនេះបាទអញ្ញើបាទបាទគ្រប់គ្រងមកការដ្ឋានកំពង់សោមបាទឆ្នេររៀមបាទបាទថ្ងៃនេះបាទសុខចិត្តជិះយន្តហោះបាទអូជិះឡានទោះបាទជិះឡានមកមើលដល់ខាងស្វាយរៀងបាទព្រៃកលាញ់បាទបងប្អូនបាទអូគាត់ជាស្នេហាកីឡាបាល់ទះខ្លាំងណាស់បាទ បាទស្វីបន្ទុកទៅហើយបាទ12ទល់លើ8វាយទិញណយចូលថ្នាក់លោអាចឡើងឲ្យស្ដាមដាមបត់អូគ្មានប៉ះប្រដាស់តែម្ដងបាទស្ដាមនេះច្បាស់ណាស់បាទឲ្យតឡើងបាទបាទរបស់គាត់ដឹងតែស៊ីទៅហើយបាទបាល់ដូសេវាបាននៅខាង Smart Farid ហើយជាត្រីពីត្រពុកម៉ែបងប្អូនបាទដោយសារខ្ញុំអត់បានស្គាល់ឈ្មោះរបស់គាត់ទេបាទ ធៀបធៀបកុំឲ្យមកធៀប មកធៀបទៅមក ធៀប ទៅមកទៀត ឡែ បាទពីវាយចេញពីស្មាតភាពបាទស្គាល់អត្តសញ្ញាណមួយហើយបាទណយបតមួយយ៉ាងសង្ហាស៊ីទៅហើយបាទ លើកអស់ហើយវាយកើ បាទថ្ងៃនេះបាទគីឡូខ្លាំងខ្លាំងក៏មកដែរបាទមានស្មាត់រ៉ាស្មាត់ឈីតមានអូឡាកូល្អល្អបាទបាទពេលនេះបន្ទុកដូបាទ12ទល់នឹង8 12 NX វាយចេញពីណយចូលថ្នាក់របស់ស្ដាមទីប៉ះឡងអស់ស្ដាមវាយជាប់បាទមួយទៅហើយអូបាទទូបទើបតែជួបកូតមួយទេបាទបាទនេះមកកពីបាទធ្វើបានល្អណាស់បាទមួយបាល់ទេបាទទើបតែនឹងរះជាប់មួយទេបាទអូបាទនេះមកកពីបាទបាទបរិពងដូរទៅហើយ ចាប់ផ្ដើមវាយចេញពីណយកូនកាត់ការ៉េហើយចេញទៅក្រោយប្រហែលជា2ម៉ែត្រទៅហើយបាទ មិនដល់មុនណាទូនេះថាឲ្យខូចហ៎នឹងគាត់មិនឡាយណា ថត់ទុកឡាយអត់កើតទេឥឡូវវាទៀតកូនណាខ្ញុំគាត់ឲ្យឡាយណាហែមតាបាទហ្នឹងហើយព្រោះយើងថតជាវីដេអូឲ្យចាំនេះអត់អីតែបើយើងឡាយវាមានបញ្ហាដល់ channel យើងវាកំពុងមានបញ្ហាបាទវាយចេញអូយទៅហើយបាទ អញដឹងណា អាវាយចេញមកណយទុក13ទៅហើយបាទ13ទល់ប្រវៃប៉ាសេស្ដាមស្ដាមវាយមួយអូវាយចង្កេះលើអាកាសតែម្ដងបាទស្ដាមទេបាទបាទព្រីស្វាបាទទៅខាងភាពបាទអត្តសញ្ញាណរបស់គាត់ទើបតែស្គាល់មិញទេបាទវាយចេញឲ្យភាពរៀបខូចទៀតទៅហើយគួរឲ្យសោកស្ដាយណាស់បាទបាទ 45មួយ បាទមេស្វាបានខាងណយកូនកាត់ក្រេវាយចេញពីណយចូលញ៉ាំយកចង់បានទេប៉ាសេឡើងអើយស្ដាំអូលេមកមិនហើយបាទបាទលេមកមិនហើយបាទមួយបាមួយបារបស់គាត់នេះបាទគឺដូចចូលបាតសមុទ្រតែម្ដងបាទវាយចេញឯភាពចូលថារបស់ណយនេះមកប៉ាសេឡើងអើយក្រគុជអុចទះមួយ ឡងមកវិញណយណយវាយតើវាមកលើបាំងស៊ីទៅហើយបាទអូបាទបាទលេបាទគួរអត់បណ្ដាច់បន្តិចបាទទៀតក៏ប្លែកបន្តិចបាទ ត្រូវចាំបាទ អូ តែអត់ត្រូវគាត់ បាទស្វាដូរទៀតណាពុកម៉ែបងប្អូនបាទ13ទល់លឹង8 និយាយទេបងអើយ បាទដល់សឿនធានអេនអេតប៉ាសេឡាឲ្យស្ដាមដាំវាយទៅទៀតអូមិនទោម្ដាទេបាទមួយបារបស់ស្ដាមនេះបាទតូចមួយតែខ្លាំងណាស់បាទកម្លាំងរបស់គាត់បាទរះរបស់ណាម៉ាបាទដូចស្មាមួយតងទៅហើយសម្រាប់គាត់បាទអូបាទចោះទ្វីស៊ីព្រេមួយទៅហើយបន្ទុកឡើងបាទបន្ទុក9ទៅហើយបាទស្វាយរៀងបាទ9ទល់នឹង13បាទភាពបាទ វាវាយចេញមកទៀតអូភាពនេះខូចច្រើនណាស់ស្វីសរបស់គាត់បាទបាទតាមការមើលជាក់ស្ដែងរបស់ខ្ញុំបាទខូចប្រហែលជា10គ្រាប់ជាងហើយភាពបាទបាទព្រះសវ៉ាដូបាទ13ទល់នឹង9វាចាប់ផ្ដើមវាយចេញពីណយណយអូ ខូចខាងក្នុងសោះ ម៉ាក់កញ្ញាំតែម្ដង ក្រឹកហ៎ក្រឹក ទូ14ទៅហើយបាទ14ទៅហើយបងប្អូនបាទ14ទៅហើយបាទមួយគ្របនេះបាទតណយអាចយកជ័យជំនះបានដែរឬទេបាទបាទណយអូហូបាទឡាស្ដាមស្ដាមវាយអូអូ ហើយដឹងបាចឹងហើយបិទបងអា ពុតជាមិនធម្មតាទេបាទស្ដាំនេះបាទមួយបាទមួយបាទរបស់គាត់បាទគឺលំបាកយកតែម្ដងបាទលេមកបាទ ចើកបាំងនេះមកហើយនៅលោកគ្រូយកមិនបានទៀតបាទពីវាយចេញភាពភាពវាយចុះញ៉ាំណយមកប៉ះឲ្យក្រួចក្រួចចោះហើយ បងវិញទេ អូអូណោះបាទបាល់ស៊ីទៅហើយបាទស៊ីទៅហើយមួយបាល់នេះបាទបាទប្រទេសពងនោះបាល់មួយគ្រាប់នេះបាទមួយគ្រាប់ចុងក្រោយរបស់ណយហើយនឹងនេះមកបាទ សែបាទហើយ បាទសិចទៅហើយបាទសិចទៅហើយណយកូនកាត់ក្រេបាទបាទចូលរួមអបអរសាទរជ័យជំនះបានទៅលើខាងណយកូនកាត់ក្រេនេម៉ាកូពេនិងលោកគ្រូកុចភូមិដងបាទបាទយកជំនះទៅលើស្មាត់មកពីខាងស្វាយរៀងបាទហើយអរគុណពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូនេះបាទកុំភ្លេចចុច like ចុច Subscribe ចុច Share ម្នាក់មួយបាទដើម្បីទទួលបានវីដេអូថ្មីៗនេះជាការផ្ដល់កម្លាំងចិត្តរបស់ខ្ញុំបាទក្នុងការ like តែម្ដងបាទបាទសូមអរគុណសូមជម្រាបលាបាទនឹងនៅមានវីដេអូក្រោយៗទេបាទគូល្បីៗទេបាទអរគុណបាទសូមជម្រាបលាបាទ គេលោកបិទ